បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូឃ្លីបខ្លីរបស់ខ្ញុំមួយនេះខ្ញុំធ្វើឡើងគឺដើម្បីបង្ហាញប្រាប់បងប្អូនទាំងអស់គ្នាអំពីវិធីប្រើក៏ដូចជាបើកមុខងារ Auto Scroll នៅលើ TikTok របស់ផងយើងអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតោះទៅជាមួយខ្ញុំទាំងអស់គ្នាបាទជាដំបូងឡើយគឺសូមបងប្អូនទាំងអស់គ្នាចូលទៅក្នុង TikTok របស់បងប្អូនទាំងអស់គ្នាទៅបាទខ្ញុំបង្ហាញនៅលើទូរស័ព្ទ iPhone OK បន្ទាប់ពីបងប្អូនទាំងអស់គ្នាបានចូលមកដល់ក្នុង TikTok របស់បងប្អូនទាំងអស់គ្នាហើយបងប្អូនមើលវីដេអូមួយនេះមែនទេអញ្ចឹងពេលដែលបងប្អូនមើលវីដេអូមួយហ្នឹងហើយបងប្អូនត្រូវការយកដៃបងប្អូនអូពីក្រោមឡើងទៅលើដើម្បីមើលវីដេអូបន្តទៀតមែនទេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអំពីវិធីប្រើក៏ដូចជាវិធីក្នុងការបើក auto scroll ពេលដែលវីដេអូនឹងចប់គឺឲ្យវា scroll ឲ្យយើងឡើងទៅលើទៅមើលវីដេអូបន្ទាប់ទៀតដោយ automatic តែម្ដង ដោយយើងមិនបាច់ចាំ scroll ដោយខ្លួនឯងដើម្បីបើកនៅមុខងារ auto scroll នេះបានអញ្ចឹងពេលដែលបងប្អូនចូលមកដល់ក្នុង TikTok អញ្ចឹងហើយយកដៃបងប្អូនហ្នឹងសកត់នៅលើ screen ហ្នឹងឲ្យជាប់បានន័យថា hold ណាយើងhold វាមក hold screen ហ្នឹងមក OK អញ្ចឹងយើងសង្កត់វាមក hold screen OK នេះបន្ទាប់មកវានឹងលោតតម្រងបែបនេះចេញមកអញ្ចឹងបងប្អូនទាំងអស់គ្នាឃើញទេនេះគេដាក់ថា auto scroll នេះបងប្អូនឃើញទេអញ្ចឹងបងប្អូនទាំងអស់គ្នាថាច់បើកនៅ auto scroll ហ្នឹងទៅបាទ OK ខ្ញុំថាច់ផាច់មកអញ្ចឹងពេលដែលវីដេអូនេះចប់វានឹង scroll ឲ្យយើងទៅវីដេអូបន្ទាប់ទៀតដោយ automatic និងដោយស្វ័យប្រវត្តិតែម្ដងដោយយើងមិនចាំបាច់យកដៃរបស់យើងអូសវារំកិលទៅអញ្ចេះទេបាទអញ្ចឹងបងប្អូនឃើញទេពេលដែលវីដេអូនឹងចប់ឃើញវា scroll automatic ឲ្យយើងតែម្ដងទេវា scroll រំកិលទៅវីដេអូមួយទៀតឲ្យយើងមើលបន្តទៀតពេលដែលវីដេអូនឹងចប់វារំកិលទៅវីដេអូនឹងមួយទៀតជាបន្តរហូតបាទបាទអញ្ចឹងបងប្អូនឃើញហើយ នេះគឺជាកំណែ update ថ្មីមួយរបស់ TikTok ដែលផ្ដល់នូវភាពងាយស្រួលដល់យើងទាំងអស់គ្នាដែលបានប្រើនៅបណ្ដាញសង្គមមួយនេះបាទអញ្ចឹងមុននឹងបងប្អូនទាំងអស់គ្នាអាចប្រើមុខងារ Auto Scroll នេះបានសូមបងប្អូនទាំងអស់គ្នាចូលទៅក្នុងApp Store របស់បងប្អូនទាំងអស់គ្នាសម្រាប់ iPhone គឺដើម្បីទៅធ្វើការ update នៅ TikTok របស់បងប្អូនហើយសម្រាប់បងប្អូនដែលប្រើប្រព័ន្ធប្រតិបត្តិការ Android សូមចូលទៅក្នុង Play Store ដើម្បីធ្វើការ update TikTok របស់បងប្អូនជាមុនសិនដើម្បីបានមុខងារថ្មីមួយនេះដើម្បីបានមុខងារ Auto Scroll នេះនៅលើ TikTok របស់ផងយើងបាទអរគុណច្រើនសម្រាប់ការតាមដាននិងចំណាយពេលទស្សនានៅវីដេអូនេះបើសិនបងប្អូនទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនទាំងអស់គ្នាអាចជួយចុច like comment ឬក៏អាចជួយចុច Subscribe នៅ YouTube Channel របស់យើងខ្ញុំម្នាក់មួយដើម្បីទទួលបាននៅគន្លឹះក៏ដូចជាវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតផងដែរជាចុងក្រោយខ្ញុំបាទខាត់សុគីមសូមអរគុណនិងសូមជម្រាបលា។